ពុះសូមគោរពដល់ពងពោះចំពោះសម្តេចវិបុលសេនាភក្តីសាយឈុំជាទីគោរពឯកឧត្តមឧបយុត្តន្ត្រីប៊ុនឈិនជាទីគោរពឯកឧត្តមលោកជំទាវគណៈប្រតិភូដែលអមតំណើសម្តេចព្រមទាំងឯកឧត្តមលោកជំទាវមេត្តាបេដាក្រមគ្រួសារសាច់សាលហិតនិស្សិតថ្ងៃនេះគឺបានទទួលកិត្តិយសដល់ល្អប្រពៃថ្លៃថ្លាណាស់ដែលសម្តេចព្រមទាំងឯកឧត្តមលោកជំទាវបានផ្តល់កិត្តិយសសូមគួយប្រុសគួយស្រីលើកដៃសំពះឡើង ក្នុងពិធីមង្គលសិរីសួស្តីជ័យមង្គលចម្រើនប្រកបសិទ្ធដល់អ្នកទាំងពីរយើងខ្ញុំសូមបួងសួងសក្កទេវីស្ដេចទេវតាភូនតោទេវសង្ឃាយោបបិទ្ធពួកទេវតាទាំងឡាយថ្ងៃនេះយើងខ្ញុំសូមលើកដៃសំពះរៀបប្រណមថ្វាយបង្គំប្រោះព្រំដល់អ្នកទាំងពីរសូមសិរីសួស្តីបងអ្នកទាំងពីរកើតមកក្នុងពលីនេះជាកុលបុត្រដ៏ឆ្នើមរបស់មេត្តាបេដាបានបំពេញនៅកតាបកិច្ច តកូនតតាមម៉ែទុកឪពុកដាក់មានខាន់ស្លាកយាសុភ័ក្រឥឡូវនេះលោកបានរៀបចំអវិហាវិហាមង្គលការបុត្រាបុត្រីនៅទាំងពីរត្រូវការចម្រើនសិរីដេញឧបទុពចង្រៃទុកសោករោគភ័យទាំងពួងទាំងឡាយបានសុខសប្បាយចម្រុងចម្រើនតរៀងទៅនោះយើងខ្ញុំក៏សូមបួងសួងសាជាថ្មីបើសិនអ្នកទាំងពីរជាគូនិស្ស័យជាមួយគ្នាព្រះអង្គក៏ឲ្យចុះមកនៅកត្រៃមាសក្រាស់ប្រាក់កបិតកោកៃវត្ថុដ៏មានតម្លៃហើយការនៅនិមិត្តទេវតាទាំងពីរនាក់ដែលជាត
អរគុណសូមអញ្ជើញបាទអរគុណណាស់ជាបឋមខ្ញុំបាទសូមលើកហាត់ធ្វើអភិវន្ទនកិច្ចបន្ទុនកាយគោរពចំពោះសម្តេចវិបុលសេនាភក្តីសៃឈុំប្រធានព្រឹទ្ធសភានៃប្រជាជាតិកម្ពុជាជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពអៃដាមអបនាយករដ្ឋមន្ត្រីជាទីគោរពសូមគោរពអៃដាមលោកជំទាវលោកញ៉ាលោកជំទាវលោកមេបាធំទាំង4ដែលលោកបានរៀបចំសម័យខ្លួនទាំង2នេះឱកាសដ៏ដងឧត្តមនេះនឹងសូមគោរពចំពោះអៃដាមលោកជំទាវភ្ញៀវកិត្តិយសទាំងអស់ដែលលោកបានផ្ដល់កិត្តិយសដ៏ឧត្តមឧត្តមជូនពរជូនជ័យដល់គូស្វាមីភរិយាថ្មីខ្ញុំបានសូមក្តីអនុញ្ញាតធ្វើពិធីកាត់សក់បង្កក់សិរីជូនដល់បុត្រាបុត្រីរបស់លោកមេបាដូចតទៅថ្ងៃជ័យមានដែលជះថ្ងៃជ័យជំនះនៃសេរីសួស្តីថ្ងៃនិងថ្ងៃជ័យមានដែលជះថ្ងៃជ័យជំនះសេរីសួស្តីកាកូនមហាទេពឧត្តមមន្ត្រីបុត្រាបុត្រីថ្លៃមានលាំងសកទេវរាជស្ដេចនៃទេវតាទេពឆោកាមាប្រមាលឃើញជាងលោកច័ន្ទពិសិដ្ឋពិតមានលាំងលោសំអនាំងសូនីតាស្រីដូច្នេះនេះកុំឲ្យនៃយូកាអូនទេពធីតាស្រងចរណៃអូនទេពធីតានៅណាអូនទេពធីតាដូច្នេះនេះកុំឲ្យនៃយូកាអូនទេពធីតាស្រងឆោវិអូនឆាប់បង្ហាញប្រាណពីដែនទីស្រីស្រងនៃឆោវិសាសងនឹងបងញុំមកដល់ហើយឯទេវតាអ្នកកញ្ញាមកជួបគូសាសងជើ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 ចង់មានកិច្ចអ្វីទៅប្រងបងកិច្ចការសំខាន់ណាស់អូនណាឆ្លើយឆ្លងប្រាប់អូនអាយលនៃបានជាបងហៅអ្នករូបអូនមកស្រង់ឆោមពលោកកែពិសីបានជាបងស្រែកហៅរូបអូនមកស្រង់ឆោមនៃពលោកកែពិសីថ្ងៃនេះយើងត្រូវហោះទៅឯឋានដីសូមស្រង់ចរណាត់អូនទៅនៅនឹងបងជាទេម្ចាស់បងនឹងហើយអូនទេពធីតាខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំម្ចាស់បងចូលចម្រើនអូនទេពធីតាចា
ធីតាស្លៀកពាក់ស្អាតបាតខុសពីសពដងមានសម្ពុតហូលចងក្បិនពៀនីកន្សែងហើយអូនឯងមកគាល់បងដល់កន្លែងមានដឹងមានកិច្ចការអីអត់ទេមិនទាន់ដឹងជាលំអិតទេម្ចាស់បងអត់ទាន់បានដឹងទេអីចាចាអូអូនទេពធីតាអើយល្ងាចមិញណាអូនទេពធីតាព្រះអិនលោករកតែផ្ទុំនឹងក៏មិនលក់បក់នឹងក៏មិនលះហើយដោយសារនីឯឋានកណ្ដាលឯណោះបុត្រាបុត្រីរបស់អេដាមលោកជំទាវលោកកញ្ញាលោកជំទាវមេត្តាបិតារបស់លោកទាំង4លោកបានផ្សំគុំសម័យខ្លួនទាំងពីរឲ្យមានគូដូច្នេះហើយលោកក៏បានពឹងពររលោកអាចារ្យជាអធិបតីអុចធូបប្រដាស់ទិសឋានដល់សកៈទេវរាជដែលជាស្ដេចទេវតាតាមរយៈការក្រុងពលីសូមម្ចាស់ទឹកម្ចាស់ដីអញ្ជើញអស់ហើយទស្សបារមីគ្រប់ទិសទីតូចធំទាំងប៉ុន្មានចា៎ដើម្បីមកជួបជុំគ្នាជូនពរជូនជ័យដល់គូស្វាមីភរិយាថ្មីចឹងហើយបងដូច្នេះហើយអូនទេពធីតាអើយរឿងនឹងក៏ដឹងដល់ព្រះឥន្ទ្រាធិរាជចាចាហើយព្រះឥន្ទ្រាធិរាជលោកក៏បានកោះអញ្ជើញទេវតាទាំង 10,000 លោកធាតុមកជួបជុំគ្នាចា៎ដើម្បីប្រមើលមើលឧបនិស្ស័យបុត្រាបុត្រីរបស់លោកមេបាព្រោះថាថ្ងៃនេះនាឋានកដាលណាអូនណាក៏មានសម្ដេចទេវតានៅឋានកដាលអញ្ជើញមកជាអធិបតីដែរចា៎ប្រកាសមែនណាអូនទេពធីតាដើម្បីយើងចុះទៅឋានកដាលចុះគេចុះទៅច្រឡំគេអាឋានអេដាមលោកជំទាវដោយប្រការណាមួយយើងបើកទៅប្រជាខាមកុំឲ្យច្រឡំណាបងណាកុំឲ្យច្រឡំថាកន្លែងដែលលោកមេបាផ្សំគុំជូនដល់បុត្រាបុត្រីរបស់លោកនៅម្ដុំណាណាអូនណាបើអញ្ចឹងអូនឯងលើកដៃប្រណមណាបើណាសូមរំលឹកអ្នកគុណដល់សកៈទេវរាជដែលជាស្ដេចទេវតាទូលព្រះបង្គំរំលឹកអ្នកគុណដល់ព្រះឥន្ទ្រាធិរាជកាណាសូមបើកទៅប្រជាខាសម្លឹងតែឋានកដាលឃើញបុត្រាបុត្រីរបស់លោកមេបាដែលផ្សំគុំថ្ងៃនេះដូចសេចក្តីប្រាថ្នាអេបងអើយកយគុនមើលចោះ1 2 3 4 5 6 7 8ដួងស័កសំល្អទាំងអស់ណាបងស័កសំល្អទាំងអស់ចាតែល្អឥតខ្ចោះមកគូកដាសំលើសគេតែម្ដងបងពីព្រោះថាគឺជាសម័យខ្លួនដែលអេដាមលោកជំទាវលោកឯបាធំទាំង4លោកផ្សំផ្គុំឲ្យអ្នកទាំងពីរចាចាថ្ងៃនេះអូនទេពធីតាសូមសរសើរអេដាមលោកជំទាវលោកឯបាធំទាំង4ដោយស្មោះសំបីតែអ្នកកំដរសកលជុំដល់បុត្រាបុត្រីរបស់លោកក៏លោកជ្រើសរើសដែរចារកអ្នកដែលមានរូបសម្បត្តិល្អចរិយាសម្បត្តិល្អទើបលោកយកមកកំដរជូនដល់បុត្រាបុត្រីរបស់លោកអូនមើលអ្នកកំដរទាំង3រូបឃើញហ៎ស្រស់ស្អាតណាស់ចាមែនហើយបងកូនកំឡោះទី1ឈ្មោះអីតើបងបណ្ឌិតសួរចាចាបណ្ឌិតជ័យទី2បណ្ឌិតមានទី3ល្អប្របីណាស់បងប្របីណាស់ឈ្មោះសុទ្ធតែជាសិរីមង្គលទាំងអស់ចាឥឡូវអូនឯងគុណមើលខាងកូនក្រមុំវិញម្ដងឈ្មោះអ្វីខ្លះតើបងអូនស្រីទី1គឺប្អូនមាសចាទី2ប្អូនប្រាក់ប្អូនប្រាក់ទី3វែងបន្តិចពីទូសូរកានល្អប្របីណាស់បងល្អប្របីណាស់ឥឡូវឃើញហើយឧបនិស្ស័យអ្នកកំដរទាំង6រូបឥឡូវមើលឧបនិស្ស័យដល់កូនកំឡោះកូនក្រមុំវិញម្ដងយ៉ាម៉េចទៅឧបនិស្ស័យកូនកំឡោះបងមើលថាទីលោកច័ន្ទពិសិដ្ឋចាចាគេហៅថាបុរសចិញ្ចើមក្រាស់ថ្ងាសតលាយចំោះស្រួចហើយសម្បល់ស្អែមហ្នឹងណាអូនណាយ៉ាម៉េចបងច្រើនបុរសមានហុងស៊ុយមានងៅហេងអូមនុស្សមានសេរីសួស្តីតែម្ដងណាបងណាសេរីសួស្តីខ្ពស់ណាស់ហើយមិនត្រឹមតែប៉ុណ្ណឹងគឺជាបរិយពោពេញទៅដោយកតិបណ្ឌិតខ្ពស់កិត្តិយសនឹងកោអដងអដំមានចិត្តស្មោះត្រង់ចំពោះភរិយាទៀតយីម្ចាស់បងហើយល្អប្របីណាស់កូនកំមុំហៅថាសំនាងព្រោះនារីណាក៏ចង់បានបរិយដែលមានចិត្តស្មោះដែរណាបងអូនទេពធីតាឥឡូវអូនគុណមើលទៅខាងប្អូនស្រីសូនីតាវិញម្ដងម្ចាស់បងហើយកុយគុណមើលនារីគ្រប់លក្ខចោះភៈមូលក្រឡង់ដោយវងច័ន្ទថ្លាសក់ដូចភូមរាញញឹមប្រំប្រៃនេត្រាខ្មៅស្រិលដូចនិលចរណៃធ្មេញដោគេក្រៃស័កសំអស់ចាបងឯងកូនកំឡោះកូនកំមុំល្អប្រប្រៃយ៉ាងនេះតាហើយឥឡូវយើងបានឃើញចាក់ច្បាស់ហើយណាបងកំឲ្យយូកាយើងបួងសួងនាំកន្ត្រៃជូនលោកមេបាទៅណាបងណាអូនទេពធីតាបើអញ្ចឹងអូនឯងលើកដៃប្រណមណាអូនណាពីព្រោះថាថ្ងៃនេះសម្ដេចលោកមានការរវល់ណាស់អូនហើយលោកឆ្លៀតឱកាសដ៏ដងអដំដើម្បីជូនពរជូនជ័យដល់គូស្វាមីភរិយាថ្មីដូច្នេះយើងបួងសួងណាអូនណាសូមរំលឹកអ្នកគុណដល់សកៈទេវរាជដែលជាស្ដេចទេវតាទូលព្រះបង្គំរំលឹកអ្នកគុណដល់ព្រះឥន្ទ្រាធិរាជកាណាសូមឲ្យគ្រឿងបរិខាទឹកហោះមកលើហត្ថាអូនទេពធីតាដូចសេចក្តីប្រាថ្នាអេបអត់បានឃើញទេអូនមកមកឲ្យអូនមកដៃលើដៃត្រង់ណាអូនណាមកឲ្យកុំងាកុំងាតាងាអូនឯងអត់ឃើញទេជប់បានជប់បាជីវវត្ថុទឹកមែនណាម្ចាស់បងបើអញ្ចឹងអូនឯងគឺជាស្រីសម្ដីសតុនអូនឯងអូមាននារសារបស់ព្រះឥន្ទ្រាធិរាជថាយើងខ្លីបំផុតចាចាបើអញ្ចឹងអូនពៀងញេតិចទៅណាបើណាកន្ត្រៃអើយកន្ត្រៃកន្ត្រៃមាសក្រាស់ប្រាក់មានអស់លោកអ្នកណារៀបការកូនប្រុសស្រីត្រូវការជាកន្ត្រៃខ្ញុំទេលោកអើយដល់ហើយភូមិសំបុកស្រុកសំបូរ
មានមិនងំសារីយោមកជួបលោកមេបាចាសូមគោរពអញ្ជើញតំណាងលោកភូមិឆ្លាមជម្រាបសួរសូមគោរពនឹងជម្រាបសួរលោកប្រតិចារបាទដោយយល់តាមពេលវេលាទីផ្សេងសម្ដេចលោកមានភារកិច្ចបម្រើការងារប្រទេសជាតិមាតុភូមិបម្រើការងារប្រជាជនផងហើយលោកមានភារកិច្ចច្រើនអញ្ចឹងខ្ញុំសូមអនុញ្ញាតកាត់ខ្លីៗប៉ុណ្ណឹងណាហើយប្រសិទ្ធីសិនបัญចមេរាជនោនិថាតតមតនាងតុសច្ចាំងបឡាយន្តុបัญចមេរាជនោនិថាតតមតនាងតុសច្ចាំងបឡាយន្តុបัญចមេរាជនោនិថាតតមតនាងតុសច្ចាំងបឡាយន្តុមានទាំង10ផ្លូវសត្រូវ10ទិសសូមពាជាឆ្ងាយសូមនាំមកចម្រុងចម្រើនសុខសប្បាយដល់កូនប្រុសកូនស្រីសូមយកស្រីមាសក្រាស់ប្រាក់នេះជូនលោកមេដាមេដាផ្ទាល់តែម្ដងបាទអរគុណអរគុណសូមគ្រប់ជំពែដល់លោកជំទាវលោកបានធំទាំង4សូមលោកទទួលនៅគ្រឿងបរិការទឹកដែលប្រទានដែលប្រទានដោយព្រះអន្តរាជរាជដើម្បីយកទៅធ្វើពិធីកាត់សក់បង្កក់ស្រីជូនដល់បុត្រាបុត្រីរបស់លោកជ័យយ៉ងសួងសុកមែនអងពិធីកាត់សក់បង្កក់ស្រីជូនដល់បុត្រាបុត្រីរបស់លោកឯបាននេះឱកាសដ៏ឧត្តមឧត្តមនេះពិតជាមានសេរីសួស្តីជ័យមង្គលមែនអងបើសិនជាមែនបានអ្វីជាបន្តសូមគ្រប់ជ័យអ្នកដល់បន្តសុំជឿតាមចាចាទេណាសុំទោសសុំសុំម្ដងទៀតទេសុំម្ដងទៀតទេជឿវិលតាមនេះបាទជឿវិលតាមនេះជាតកេណាពតបាទអញ្ចឹងបាទជឿតាមនេះជឿជឿតាមនេះតំអស់នេះគ្រប់គ្រាអញ្ចឹងចូលទៅនោះចេញទៅណាThank you.
Thank you.
Oh.
รมแทงกมสนสมมาไอ้สมสู่สนีเนื้อโมตัสสะเพกเวตเตาหัตเตาสมาสัมปตสะตุตยามเปตยามเปกาสะวันเตียมิเจียเจียตปะใดสมช่วยลึกฤษีขมวยปรมวยใส่ตั้งปีเนนาติดการเกียรพอสกเศร้าหังซาหังใสหังซำในเพเตเสาเพกวีทวัดไฟบนเตียมกุ้มสมใจสมฤทธิ์บารมีสมรีดุดหล่อสมโกนโปรโกนใส่บานสกบานใจหล่อกรุบกาลแตงปวงกบใบเกลียงเคลียดลายออกคนยอดละดักตุกตรงเลยมวยกราวหลังจากปีเนี่ยนะบาดมวยตบกันข้างบางข้างข้างช่วยได้สักนักนักกันช่วยบาดได้กำลังเลี้ยงบันไดกันตูงหอกเนี่ยกำลังเสียตามคอยเนี่ยกำลังเสียตามไปจุ่มสั้นตามไปจุ่มนะบาดเนี่ยกำลังพอตามคอยโอ้นาลาลองนักตามลองตัดสมออยบันตกอย่างไรกับปูนกับลายเต้าออยชงายกับตามกับตุ่มตกโรคภัยโรคกาอย่างไรอยู่เวียเชียชงายสมกับตุ่มเลียเต้ายกเต้าอย่างไรเต้าออกหายนอมบอกเสร็จในศอกจะปรองจะร้านตอนเนี้ยตั้งปีสมมาเจียจุ่มนำไปจุ่มเตี้ยI'm not afraid of the dark.